ជំងឺគ្រោះនៅក្នុងតម្រងនោមគឺជាគ្រោះដែលមាននៅក្នុងតម្រងនោមយើងទាំងពីរគ្រោះមានច្រើនប្រភេទហើយក្នុងទឹកនោមរបស់យើងដើម្បីបង្កបានជាគ្រោះនៅតម្រងនោមបានតើតែមានសារធាតុមួយចំនួនដែលមានលេខក្នុងទឹកនោមអញ្ចឹងយើងអាចឧទាហរណ៍បានស្រួលបំផុតថាឧបមាថាយើងមានទឹកមួយកែវតូចយើងប្រើប្រាស់ស្ករម្ដងកាលណាយើងទឹកក្នុងកម្រិតច្រើនស្ករម្ដងនេះវាលេខអស់លេញតែម្ដងតែយើងអត់មានឃើញកំណកស្ករទេប៉ុន្តែបើសិនជាទឹកនឹងម
ទឹកចាប់រងក៏ក៏ទៅជាកក់ផ្ដុំគ្នាឲ្យคลายទៅជាគ្រោះដូច្នេះបើអ្នកមានគ្រោះហើយគួរតែពិសារទឹកឲ្យបានច្រើនទៅពេលរសៀលហើយល្ងាចដើម្បីមានទឹកនោមច្រើនពីព្រោះនៅពេលយប់យើងគេងដកតែដង្ហើមទេយើងអត់ធ្វើចលនាដែលទាមទារជាតិទឹកអ្វីឡើយជាតិទឹកធ្លាក់ទៅផ្ដុំគ្នាคลายទៅជាទឹកនោមគ្រោះប្រៀបដូចជាអំបិលដែលមិនរលាយអស់ពីបាតកែវបើមានទឹកតិចតែបើមានទឹកច្រើនអំបិលឬគ្រោះនោះនឹងរលាយអស់នៅក្នុងទ